ជំរាបសួរប្រិយមិត្តដែលនិយមនឹងគាំទ្រវិស័យកិលាប្រដាល់គុណខ្មែរទាំងអស់គ្នាជាទីរាប់អានខ្ញុំបាទស៊ីណាត្រឡប់មកជួបបងប្អូនជាថ្មីម្ដងទៀតនៅក្នុងព័ត៌មានកិលាគុណខ្មែររបស់យើងហើយបងប្អូនបានឃើញនៅចំណងជើងដែលខ្ញុំបានដាក់រួចរាល់ហើយគឺខ្ញុំបានដាក់ថារឿងរ៉ាវអ្វីខ្លះនៅក្រោយការប្រកាសលទ្ធផលរវាងធនរិទ្ធិនិងសាយយោគភូមិផានមឿងបាទ មុននឹងចូលទៅដល់ព័ត៌មានអំពីរឿងរ៉ាវក៏ដូចជាហេតុផលដែលធ្វើឲ្យមានការប្រកាសលទ្ធផល អាស្មើគ្នារវាងអ្នកទាំងពីរខ្ញុំបាទសូមរំលឹកថយក្រោយបន្តិចអំពីអ្នកទាំងពីរជាមុនសិនសម្រាប់កីឡាករធុនរទ្ធីបងប្អូនមិនថាយទៅអ្នកទស្សនាប្រដាល់ថ្មីឬក៏អ្នកទស្សនាប្រដាល់យូរមកហើយក៏បានស្គាល់ហើយសម្រាប់ធុនរទ្ធីនេះហើយធុនរទ្ធីនេះមិនមែនជាកីឡាករក្មេងឬក៏ទើបតែឡើងជើងវាយអីថ្មីថ្មីនេះទេតែប៉ះទៅធុនរទ្ធីនេះក៏វាយយូរហើយបងប្អូនវាយយូរហើយហើយការប្រកួតរបស់គាត់ក៏មិនមែនមានតែនៅក្នុងប្រទេសដែរ កៅប្រទេសក៏គាត់ឆ្លប់ទៅដែរប៉ុន្តែភាកចារនៃការចេញប្រគួតក្រៅប្រទេសរបស់គាត់គឺជាការប្រគួតលក្ខណៈគុណចម្រោះឬក៏ហៅកថា MMA បាទ MMA ទុនរធិដែលបច្ចុប្បន្ននេះគេអនុញ្ញាតឲ្យជាកីឡាករកំពុងតែឡើងជើងមួយរុកក្នុងប្រភេទទម្ងន់72 73ហើយអវ័យដែលគាត់ទទួលបានចំក្រោយនេះគឺគឺគាត់ទទួលបានរหัสសនីយ៍មួយអធិរិទ្ធអំបោះឆៃ ធនធានទីគេឲ្យឈ្មោះគាត់ថាអធិរាជអំបោះឆៅធនធានទីគាត់ដោយសារថាភាកច្រើនគាត់ប្រគួតជាលក្ខណៈអំបោះឆៅហើយអ្វីដែលកាន់តែពិសេសសម្រាប់គាត់នោះគឺគាត់មិនដែលឲ្យគូប្រគួតរបស់គាត់ចាប់ទឹកទេភាកច្រើនគឺគាត់ផ្ដួលដោយកណ្ដាប់ដៃជាលក្ខណៈអំបោះឆៅហើយរហូតទៅដល់ចុងក្រោយនេះគឺគាត់បានផ្ដួលសាមីបានច្មែកបាទសាមីបានច្មែកគាត់ធ្លាប់ចាញ់ក្រុមសាមីបានច្មែកក៏ប៉ុន្តែចុងក្រោយបន្ទាប់ពីការតាំងចិត្តហ្វឹកហាត់ គាត់បានផ្ដួលសមីបានចំមឹកត្រឹមទឹកទី2យ៉ាងទក់ស្អាតតែម្ដងបាទយ៉ាងទក់ស្អាតតែម្ដងនេះគឺជាប្រវត្តិរទុះរបស់ធុនរទិទ្ធបាទធុនរទិទ្ធបច្ចុប្បន្នជាកូនសិស្សរបស់លោកគ្រូធុនសុភីនៅក្លឹបក្រសួងកាពិជាតិបាទចំណែកឯសៃយកភូមិផាន់មឿងសៃយកភូមិផាន់មឿងសម្រាប់បងប្អូនដែលទៅតែ ឆ្លាញ់ប្រដាល់ថ្មីថ្មីអាចនឹងមិនសូវជាស្គាល់ក៏ប៉ុន្តែសម្រាប់បងប្អូនដែលជាហ្វេនសេរីចាស់គាត់ស្គាល់ច្បាស់ណាស់ស័យយកភូមិផាន់មឿងនេះស័យយកភូមិផាន់មឿងគឺជាកីឡាករដែលអាចចាត់ទុកថាជាលេជិនមួយរຸກរបស់ប្រទេសថៃហើយបច្ចុប្បន្ននេះគាត់មានវ័យជ្រេបន្តិចហើយក៏ប៉ុន្តែដូចបងប្អូនបានឃើញអញ្ចឹងអឺសាច់ឈាមក៏ដូចជាការរស់ពីប្រហារហូនរបស់គាត់នៅមានទេបាទនៅមានទេហើយការប្រកួតរបស់គាត់ហ្នឹងគឺមិនតន់ អត់មានទីផ្សារទេគាត់នៅតែមានស្កេតយោនការប្រកួតជាពិសេសការប្រកួតភាពច្រើនរបស់សហយុគភូមិផាន់ម្ងនេះគឺគាត់ប្រកួតនៅសង្វៀន Thai Fight បាទបច្ចុប្បន្ននេះគាត់មានវ័យជ្រេហើយ40ឆ្នាំហើយបងប្អូនហើយគាត់ក៏កំពុងតែក្រងខ្សែក្រវាត់រហូតដល់12ស្ថាប័នធំធំផ្សេងគ្នាដែលខ្សែក្រវាត់ច្រើនជាងគេគឺជាខ្សែក្រវាត់ Thai Fight បាទ Thai Fight ហ uh, so ¿no uh, ើយ okay. សួរថាដំណើរដើមចំនាំឲ្យប៉ះគ្នាតើតើមានរឿងស្អីខ្លះដែលនាំឲ្យអ្នកទាំងពីរប៉ះគ្នាបាទអឺសងវិន Thai Fight គឺជាសងវិនមួយដែលកីឡាករគុណខ្មែររបស់យើងទៅប្រឡូកច្រើនគ្នាដែរក៏ប៉ុន្តែភាពច្រើនគឺមិនស្ូវជាទទួលបានជោគជ័យទេបាទមិនស្ូវទទួលបានជោគជ័យទេហើយអឺសម្រាប់賽យកនេះផ្ដាល់នៅលើសងវិន Thai Fight គាត់ ធ្លាប់ផ្ដួលធនរធិឲ្យបបងចោលកាប្រកួតត្រឹមទឹកទី1បាទទឹកទី1ហើយស័យយកនេះផ្ដាល់ផងដែរក៏ធ្លាប់ចាញ់ក្រោមផ្លែកកាយរបស់ធឿនធេរាក្នុងទឹកទី1ដូចគ្នាដែរបាទទឹកទី1ដូចគ្នាដែរហើយដំណើរដើមចោមធ្វើឲ្យអ្នកទាំងពីរបានមកជួបគ្នានៅពេលនេះគឺធនរធិគាត់ចាញ់ក្រោមអឺ អ្វីដៃរបស់សាយយកភូមិផានមឿងនៅឯ Thai Five គាត់មិនអស់ចិត្តទេគាត់តែងតែចំចំចិត្តដើម្បីអឺរងចាំឱកាសសង្ខសិទ្ធសាយយកម្ដងទៀតប៉ុន្តែការតន្តឹងរងចាំហាក់យូរបន្តិចប៉ុន្តែកូនប្រុសគេថា10ឆ្នាំក្រោយសង្ខសិទ្ធក៏មិនយឺតពេលបងប្អូនអញ្ចឹងធ្វើឲ្យជំរុបនេះកាត់ឡើងនៅថ្ងៃទី4ខែកុម្ភៈឆ្នាំ2024នៅលើទឹកដី នៃប្រជានិចាចកកម្ពុជាផ្ទាល់នៅក្នុងកម្មវិធីដ៏ធំរបស់ស្ថានទូតជិតកម្ពុជាគឺ The Battle of King ដែលឧបត្ថម្ភដោយក្រុមហ៊ុនវតនព្រូវរីដែលមានអ្នកអាជ្ញាសំអាងវតនជាអគ្គនាយកក្រុមហ៊ុនបាទអញ្ចឹងធនធានទីក្រោយពីចាញ់ក្រម្វ្អ្វីដៃរបស់សហយោគនៅឯប្រទេសថៃហើយគាត់ចំចំចាប់ឲ្យរលកាប្រកួតទាំងឡាយដែលគាត់បានឈ្នះជាពិសេសគឺឈ្នះកីឡាករថៃនឹង គឺគាត់តែងតែតទូចស្នើសុំឲ្យអ្នករៀបចំការប្រគួតក៏ដូចជាអ្នកឧបត្ថម្ភកម្មវិធីរៀបចំឲ្យគាត់បានជួបជាមួយនឹងក្លាកោសហយោគភូមិផានមឿងបាទអ្វីដែលធ្វើឲ្យគាត់បានសម្រាប់បំណងគឺជាការប្រគួតចុងក្រោយរបស់គាត់តែងតែធ្វើឲ្យដៃគូមិនចាប់ទឹកហើយសំណើចុងក្រោយរបស់គាត់គឺការប្រគួតបញ្ចប់ទៅជាមួយនឹងក្លាកោសមីបានច្បាក់បន្ទាប់ពីគាត់ធ្វើឲ្យសមីបានច្បាក់ការប្រគួត អឺអឺយោឆ្នះដោយផ្ដូរសាមីបានច្រមឹកចាប់ទឹកទី2គឺគាត់ប្រកាសនៅលើសង្វេរតែម្ដងហើយគាត់ប្រកាសក្រោយមកទៀតអឺដោយសារតែអ្នករៀបចំការប្រកួតក៏ដូចជា sponsor មើលឃើញថាធនរធ िती គាត់មានចន្ទៈក្នុងការសងសឹកទើបធ្វើឲ្យអឺអ្នកឧបត្ថម្ភកម្មវិធីជាពិសេសតាមដឹងថាអឺអ្នកអង្គញាសំអងវឌ្ឍនាគាត់តេកតោងទៅយកផ្ដាល់ ដើម្បីឲ្យមកការប្រកួតជាមួយនឹងធុនរធីនេះបាទនេះគឺជាដំណើរដើមចောင်းហើយមែនតើទៅការប្រកួតរបស់ធុនរធីនេះដើមឡើយជាការប្រកួតសោកសឹកធម្មតាទេប៉ុន្តែក្រោយមកទៀតធុនរធីក៏បានប្រកាសថាចង់ដាក់ខ្សែក្រវាត់ឲ្យស َيْ យកមកតដើមបាទខ្សែក្រវាត់ធុនរធីគឺបេចិត្តជូនបងប្អូនគឺមានតែមួយខ្សែហ្នឹងទេបងប្អូនបាទមានតែមួយខ្សែទេគឺសង្វៀនក្រុតបាទក្រុតហ្នឹងគឺជាខ្សែក្រវាត់មួយគ្រឿងនៅក្នុងអាជីពជាអ្នកប្រដាល់កុនខ្មែររបស់គាត់ហ្នឹងឯង បាទហើយបន្តមកទៀតអឺស اي យកហឯវាចង់ឲ្យកាន់តែកក្រើកស اي យកគាត់ដាក់ខ្សែក្បាត់មួយដែរបាទដាក់ខ្សែក្បាត់ WMO របស់គាត់មួយបាទហើយដូរគ្នាបាទអ្នកណាឈ្នះអ្នកនឹងបានពីរខ្សែតែម្ដងបាទអញ្ចឹងការប្រកួតនឹងកាន់តែក្តៅកគុកទៀតហើយបងប្អូនកាន់តែក្តៅកគុកអញ្ចឹងហើយបានជានៅរាត្រីថ្ងៃទី4ខែកុម្ភៈឆ្នាំ2024កន្លងទៅនៅទឹកដីប្រទេសឯងនៃរាជធានីភ្នំពេញនឹង មានក rop... Dai... uh, uh, ារចោទទស្សនារាប់ពាន់នាក់បាទរាប់ពាន់នាក់ដែលនៅក្នុងនោះមានអ្នកទស្សនាផ្ទាល់ច្រើនមែនតើបាទហើយមិនត្រឹមតែប៉ុនោះអ្នកទស្សនាតាមបណ្ដាញសង្គមផ្សេងៗនេះគឺមានរហូតដល់ជាង40ម៉ឺននាក់បាទជាង40ម៉ឺននាក់ហើយការប្រកួតការពីយុបមាញ់នេះដោយបងប្អូនបានទស្សនាការពីយុបមាញ់អញ្ចឹងការប្រកួតពិតជាជក់ចិត្តមែនតើបងប្អូនពិតជាជក់ចិត្តមែនតើ ហើយម uh, uh, ានទៅមានមកហើយឲ្យវៃដែរបងប្អូនមានការសរងាក់ចាត់នោះគឺថា turnrthy ស្ងោមួនឆ្អិនហើយຕົកប្រហែឆ្កែពอมទៅបាត់បាទបាទຕົកប្រហែឆ្កែពอมត្បាត់ដោយសារតែនៅក្នុងទឹកទី3គាត់ធ្វើបានល្អមែនតែនដោយវេឲ្យសយុករាប់បាទវេឲ្យសយុករាប់ក្រោយពេលនោះសយុកក្រៅពីតើពីការរាប់ទៅវិញគឺសយុកបុកយកបុកយកបុកយកជាការផ្លាត់ស្នៀតនឹងធ្វើប្រហែ នៅពេលដែលធុននធីគាត់ហាក់រឹងធ្លាក់បន្តិចដែរគឺផ្លុតចុកករបស់សាយកមួយជើងវិញធ្វើឲ្យធុននធីត្រូវអាញាកដារាប់ម្ដងអញ្ចឹងមានន័យថាការប្រកួតរបស់អ្នកទាំងពីរបីទឹកគ្មានសល់នាទីណាដែរអត់វាយទេហើយអ្វីដែលសំខាន់នោះគឺទឹកទី3គឺរាប់ម្ដងម្ដងអ្នកជាលទ្ធផលគឺអាញាកអ៊ីនស្ត ाग्राम សម្្រាច់ថាអ្នកទាំងពីរស្មើគ្នាបាទស្មើគ្នា អញ្ចឹងបងប្អូនប្រកាសឈ្នោះចំហេតុផលអីទៅដែលធ្វើឲ្យអ្នកទាំងពីរនឹងស្마គ្នាព្រោះជាទូទៅការប្រកួតបែបដាក់ខ្សែក្រវាត់ទីគឺมันមានលទ្ធផលស្마គ្នាទេมันមានលទ្ធផលស្마គ្នាទេក៏ប៉ុន្តែសម្រាប់ជាយោបល់របស់ខ្ញុំខ្ញុំមិនមែនជាចៅក្រមក៏ដូចជាមិនមែនជាក្រុមការងាររបស់ស្ថានីយ៍ទូទស្សន៍អឺ TVK ឬក៏ជាក្រុមការងាររបស់និមត្រិសាព៌ទេប៉ុន្តែខ្ញុំមានไอឌីរបស់ខ្ញុំ បាទហើយមុននឹងជម្រាបជូនពីយោបល់ឬក៏ការយកឃើញរបស់ខ្ញុំខ្ញុំអាចរំលឹកបន្ថែមថាបងប្អូនមួយចំនួនគាត់យល់ស្របជាមួយនឹងការប្រកាស alignat ផងហើយបងប្អូនមួយចំនួនទៀតគាត់គិតថាវិជ្ជការអាប់អោនមួយសម្រាប់វិស័យគុនខ្មែរប៉ុន្តែសម្រាប់ខ្ញុំវិញខ្ញុំគិតថានៅពេលដែលមើលការប្រកួតមួយនេះខ្ញុំគិតថានេះឲ្យជាសមាដីគលាប៉ិតប្រកាសមួយបាទសមាដីគលាប៉ិតប្រកាសមួយមែនតែនទៅការប្រកួតរបស់ អឺ The Battle of King របស់ស្ថានីយ៍ទូតតកនេះខ្ញុំគិតថាជាការប្រគពប្រវត្តិសាស្ត្រក្បាច់គុនមួយរវាងប្រទេសកម្ពុជានិងប្រទេសថៃបាទហើយក៏ជាការផ្សះផ្សាមួយដែររវាងប្រទេសទាំងពីរក្រៅតែពីយើងមានរឿងពាក់ព័ន្ធជាមួយនៅក្បាច់គុនបាទក្បាច់គុនហើយការមកដល់របស់ក ਲਾ គរជា Legend របស់ប្រទេសថៃទាំងពីរមានសិទ្ធិសខននិងសហយកភូមិផានមឿងនេះគឺគាត់ Mission របស់គាត់នឹងហាក់ដូចជាជាបេសកកម្មមួយ អឺធ្វើឲ្យចំណងមិត្តភាពរបស់ប្រទេសទាំងពីរនឹងមានភាពសើចឡើងវិញទៅលើវិស័យក្បាច់គុណបាទទៅលើវិស័យក្បាច់គុណដោយសារតែទាំងការនិយាយស្ដីទាំងការផ្តល់បំរ ोत् សភាពតំណាក់តំណងក៏ដូចជាការតទៅយកនៅលទ្ធផលហាក់រលូនមែនតើបងប្អូន ហ <rium> ើយខ្ញុំមើលឃើញថាការប្រកួតនេះគឺជាគ្លឹមសាលទ្ធផលនៃការប្រកួតនេះគឺជាគ្លឹមសាឬក៏ជាស្មារតីកីឡាពិតប្រកបមួយដែលយើងគួរតែរៀនសូត្រនិងទទួលយកទាំងអស់គ្នាបាទទទួលយកទាំងអស់គ្នាហើយការប្រកួតនេះអឺខ្ញុំគិតថាបើសិនជាប្រកាសឲ្យទៅសាយកភូមិផានមឿងឈ្នះនោះប្រកាសណាស់អឺហ្វេនហ្វេនមួយចំនួននៃប្រទេសកម្ពុជាប្រកាសជាគាត់មានបញ្ហាមានបញ្ហា ហើយបើសិនជាប្រកាសឲ្យទៅធនរដ្ឋាភិបាលឈ្នះវិញធ្វើឲ្យហ្វេនហ្វេនឬក៏អ្នកគ្រប់គ្រងបន្តថាតែជាជនជាតិកម្ពុជាឬក៏ជាជនជាតិថៃទេអាចនឹងមានការប្រតិកម្មចាបាទអាចនឹងមានការប្រតិកម្មអញ្ចឹងហើយអឺទៅគណៈកម្មការខ្ញុំគិតថាគណៈកម្មការក៏មិនមែនជាភៀបចៃដនទេបាទបងប្អូនមួយចំនួនថាវាជាលខោនក៏ប៉ុន្តែសម្រាប់ខ្ញុំ លិខោនបែបនេះគឺយើងយើងទទួលយកបានលិខោនបែបនេះគឺយើងទទួលយកបានប៉ុន្តែបើមិនជាលិខោននឹងអឺចាញ់ចល័តផលនឹងទៅបានក៏ទោះតែរូបភាពបែបនឹងដូចគ្នាដែរបើមិនជាស្ sai យកໄວរដ្ឋធនធិស្លោបឬក៏ធនធិໄວសយោគរອບក៏លាត់ផលនឹងគឺអត់មានអីត្រូវរៀបចំលក្ខាលិខោននេះដែរបាទឆាលិខោននេះដែរឬក៏ស្នះបន្ទុកដាច់គឺគឺលាត់ផលគឺនឹងកើតឡើងចាក់ស្ដាយក៏ប៉ុន្តែនេះវាអត់ដាច់ស្ដាច់ទេអត់ដាច់ស្ដាច់ចឹង ពេលសងសឹកគ្នាលើកក្រោយទៀតហើយទុកមុខរອບគ្នាអញ្ចឹងហើយបានជាគណៈកម្មការសម្ដែងថាស្មារតីគ្នាបាទសម្ដែងថាស្មារតីគ្នាហើយអ្វីដែលកាន់ពិសេសជាការយកឃើញដល់ត្រឹមត្រូវមួយគឺការបដូខ្សែក្បាត់គ្នាកាន់បាទជាអនុសាវរីយ៍យើងទទួលយកមួយថៃមកចាត់ទុកថាវាជាក្បាច់គុនមួយនៅក្នុងប្រជាជាតិមួយហើយស ай យកគាត់យកខ្សែក្បាត់ក្រត់គុនខ្មែរមួយទៅជាអនុសាវរីយ៍ដែលយើង អាចបង្ហាញឲ្យឃើញថាវិជាការទទួលត្រូវគ្នាវិជាការទទួលយកគ្នាទៅវិញទៅមកថាទទួលស្គាល់គ្នាទៅវិញទៅមកថាយើងមានក្បាច់គុនរៀងរៀងខ្លួនបាទទុកជាអនុសាវរីយ៍ហើយសង្ឃឹមថាការប្រកួតមួយនេះនឹងផ្សះផ្សាទំនាក់តំណងរវាងអ្នកស្នេហាវិស័យក្បាច់គុនជ័យសាច់មួយនេះរវាងប្រទេសទាំងពីរឲ្យកាន់តែប្រសើរឡើងជាងមុនបាទហើយការប្រកួតនេះសំបីតែពិធីការលំបីរបស់ថៃនឹងគឺគាត់គិតថាវិជាការប្រកួតដល់ល្អមួយដែរ ដែលមានការប្រកួតបែបនេះអញ្ចឹងសង្ឃឹមថាបងប្អូនដែលគាត់មានការយកឃើញខុសពីនេះខន្តីអภัยតូចដល់ខ្ញុំផងវាជាការយកឃើញមកខ្ញុំសង្ឃឹមថាខ្ញុំនៅតែសង្ឃឹមថាការប្រកួតនេះនឹងធ្វើឲ្យអារម្មណ៍របស់អ្នកគាំទ្រទាំងអស់មកជាប្រកបដូចធម្មតាវិញទទួលយកបានទាំងអស់គ្នាណាយើងប្រកាសលទ្ធផលឲ្យស្ញេះចាញ់ទៅអីបើយើងប្រកាសទៅនាំមានការបែកបាក់តដែរនឹងបងប្អូន បាទអញ្ចឹងហើយដើម្បីបញ្ជាការបាយបាក់ការរើអាងយើងប្រាប្រាស់ផលិតផលឆ្នេះឆ្នះដែលសំដេចដែលជោគាត់ឆ្លត់ធ្វើគឺជានយោបាយឆ្នេះឆ្នះអញ្ចឹងអត់មានអ្នកចាញ់អត់មានអ្នកឈ្នះយើងรู้ទាំងអស់គ្នាបាទយើងรู้ទាំងអស់គ្នាយើងមានអីចែកម្លេចយើងចែកម្លេចគ្នាហើយយើងកុំប្រកាន់ច្រើនពេកបងប្អូនបាទកុំប្រកាន់ច្រើនពេកហើយវិជាផលិតផលមួយដែលខ្ញុំគាត់ថាសន្តិភាពបំផុតហើយសម្រាប់ការប្រកួតការពីយកមាញ់បងប្អូនបាទ ហើយសម្រាប់វីដេអូនេះខ្ញុំជូនបងប្អូនដល់ប៉ុណ្្នឹងហើយបើប៉ិសិនជាបងប្អូនមានការមិនពេញចិត្តជាមួយនឹងការលើកឡើងរបស់ខ្ញុំបងប្អូនអាចចូលខមមិនជេរស្តីអីតាមចិត្តបាទជេរស្តីតាមចិត្តមិនថាជេរខមមិនឬគន់លើកសរសើរឬក៏យ៉ាងណាទេបងប្អូនអាចមានសិទ្ធិមកសេរីនៅខាងក្រោមវីដេអូរបស់ខ្ញុំបាទប៉ិសិនជាខ្ញុំនិយាយទៅកថាបងប្អូនទៅដូចបានបងប្អូនជួយ like ផងបាទជួយ like ជួយ share អីចឹងទៅតាមកវិញដល់បងប្អូនអាចធ្វើទៅបានបាទសម្រាប់វីដេអូនេះគឺខ្ញុំបាទមានតែ